Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ត្រូវយកសពមហេសីរបស់ខ្ញុំទៅដល់កន្លែងក្នុងព្រះរាជវាំងហើយរៀបចំពិធីបុណ្យឲ្យសមជេតនាមហេសីរបស់ខ្ញុំ